យើងមើលប្របាប់ A ឬ B មានន័យយ៉ាងដូចម្ដេច A ឬ B មានន័យថាបើ A មិនសម្រេចបើ A មិនសម្រេចឲ្យតែ B សម្រេចអានោះក៏ចាត់ទុកថាសម្រេចដែរអញ្ចឹង A ឬ B នេះទលំទលាយទលំទលាយជាង A ទលំទលាយជាង A បើ A ខ្លួនឯងទេបើមិនសម្រេចបានន័យថាយើងធ្វើអ្វីគឺមិនសម្រេចហើយតែបើ A ឬ B បើតួ A មិនសម្រេចឲ្យតែ B សម្រេចគឺចាត់ទុកថាយើងបានសម្រេចដែរអញ្ចឹងហើយក្នុងការរោប្របាបគេថាប្របាប A ឬ B ហ្នឹងមានលក្ខណៈទូលំទលាយជាងប្របាប A តែឯងចាតើប្របាប A ឬ B នេះគេប្រើនៅពេលណាយើងមើលរូបនេះរូបនេះយើងមើលមានឃ្លីប្រមាណរូបនេះមានឃ្លី3ពណ៌ឃ្លីពណ៌ខ្មៅមាន5ក្នុងសម្ដានេះពីឃ្លីពណ៌ខ្មៅខ្ញុំតាងដល់អក្សរ B ហើយឃ្លីពណ៌សនេះខ្ញុំតាងដល់អក្សរ W ពណ៌សឃ្លីពណ៌ក្រហមតាងដល់អក្សរ R អញ្ចឹងឃ្លីសរុបមាន10ហើយក្រុមនោះមាន3ពណ៌ពណ៌ខ្មៅមាន5ពណ៌សមាន3ពណ៌ខ្មៅមាន2អញ្ចឹងខ្ញុំថាអឺនេះខ្ញុំចាត់ទុកថាជាសំណុំជាសំណុំនៃឃ្លីជាសំណុំមួយសំណុំនៃឃ្លីទាំង10នេះហើយខ្ញុំថា B ហ្នឹងជាឃ្លីពណ៌ខ្មៅ W ឃ្លីពណ៌ស R ពណ៌ក្រហមឃ្លីទាំងនេះជាផ្នែករបស់ E ជាផ្នែករបស់ E អញ្ចឹង E នេះជាសំណុំឃ្លីហើយ B ក៏ជាសំណុំដែរប៉ះសំណុំរងអានេះក៏សំណុំរងR ក៏សំណុំរងជាសំណុំរងរបស់ E អញ្ចឹងយើងក្នុងតន្ត្រីនេះយើងអាចសន្និដ្ឋានថា E ជាសំណុំមួយដែលមានសំណុំមានឬក៏មានសំណុំរងឬក៏ជាមានផ្នែកវាគឺមានផ្នែករបស់វាមានផ្នែក3ចែកជាផ្នែក3អញ្ចឹង B W R ជាផ្នែកទី1របស់ E សួរថាឥឡូវយើងមានសំណួរអ្វីខ្លះសំណួរដែលគេចង់ដែលគេចង់សិក្សាគេថាគេចាប់ឃ្លីមួយពីថង់គេថាក្នុង10នេះគេចាប់ឃ្លីមួយពីថង់អញ្ចឹងបញ្ហាចោទថាតើយើងចង់ដឹងថាប្របាបដែលចាប់បានឃ្លីខ្មៅនោះស្មើនឹងប៉ុន្មានប្របាបដែលចាប់បានឃ្លីខ្មៅស្មើប៉ុន្មានបើសិនជាគេចាប់ឃ្លីមួយពីថង់អញ្ចឹងងាយទេប្របាបចាប់បានឃ្លីខ្មៅយើងប្រើនិយមន័យគឺករណីអាចវាមាន10ព្រោះឃ្លីមាន10យើងសេលេខ10ទៅអញ្ចឹងករណីស្របរបស់ឃ្លីខ្មៅរាប់ទៅមានប្រមាណមាន5អញ្ចឹងយើងថាប្របាបដែលចាប់បានឃ្លីខ្មៅគឺ5លើ10អញ្ចឹងប្របាបដែលចាប់បានឃ្លីពណ៌សស្មើនឹងប្រមាណបើសិនចាប់1ចាប់ឃ្លី1 2ក្នុងចំណោម10ហ្នឹងយើងឃើញថាប្របាបដែលចាប់បានឃ្លីសគឺករណីអាយុ10ដោយសារឃ្លីសករណីស្រោបមាន3អញ្ចឹងវា3លើ
លើក10អញ្ចឹងប្រោបាបដែលចាប់បានឃ្លីសនេះវាតិចជាងឃ្លីខ្មៅពីព្រោះថាករណីស្របរបស់ឃ្លីខ្មៅច្រើនជាងរីឯប្រោបាបដែលចាប់បានឃ្លីក្រហមហ្នឹងគឺមិនសូវសង្ឃឹមប្រមាណទេដោយសារថាករណីស្របវាតិចគឺមានតែប៉ុន្មានមានតែឃ្លី2អញ្ចឹងយើងសេថានេះ2 លើ 10នេះបើយើងរកប្រោបាបនៃក្នុងការចាប់បានឃ្លីពណ៌នេះមួយមួយយើងឃើញថានេះជាប្រោបាបរបស់វាឥឡូវយើងសរសេរឥឡូវខ្ញុំសរសេរប្រោបាបទាំងនោះមកផ្នែកនេះខ្ញុំសេរទៅសំទោសខ្ញុំសេរទៅគឺប្រោបាបនេះមិនប្រោបាប B ប្រោបាប B ចាប់បានឃ្លីពណ៌ខ្មៅមិនមែនរូប B ទេនេះជាប្រោបាប B គឺ5លើ10ហើយប្រោបាបចាប់បានឃ្លីពណ៌សប្រោបាបចាប់បានឃ្លីពណ៌ក៏ហមនេះខ្ញុំសរសេរប្រោបាបនៃចាប់បានឃ្លីតាមពណ៌នេះមួយមួយគឺខ្ញុំយើងឃើញថានេះប្រោបាបទាំងនោះវាអញ្ចឹងឥឡូវសួរថាខ្ញុំចង់រោប្រោបាបដែលចាប់បានឃ្លីពណ៌ខ្មៅឬក្រហមមិញនេះជាគ្រឿងប្រោបាបនៃចាប់បានពណ៌នីមួយនីមួយឥឡូវនេះពណ៌ខ្មៅឬក្រហមខ្មៅឬក្រហមតើប្រោបាបវាស្មើប្រមាណអញ្ចឹងយើងងាយទេចង់រោអានឹងយើងងាយដឹងថាក្នុងការចាប់ឃ្លីករណីអាចវាមាន10អញ្ចឹងវាមាន10សូរកានៃស្រោបនេះប្រមាណកានៃស្រោបនេះកានៃស្រោបនេះងាយទេគឺខ្មៅឬក្រហមយើងគ្រាប់1 2 3 4 5គាត់ថាខ្មៅ5ឬក្រហមណា2ទៀតឡើង7អញ្ចឹងកានៃស្រោបវា7ហើយកានៃស្រោបវា7ហើយអញ្ចឹងយើងសរសេរមកប្រោបាបហ្នឹងស្មើកានៃស្រោបកានៃអាចស្មើហ្នឹង7លើ10គឺយើងការរោមរបៀបនេះគេហៅថាតាមនិយមន័យរកតាមនិយមន័យគឺយកការនៃស្របចែកការនៃអាចអញ្ចឹងសួរថាយើងចង់រោប្រោបាប B ឬ R គឺអត់ចង់រោតាមនិយមន័យទេអត់ចង់រោតាមនិយមន័យគឺយើងចង់រោអីចង់រោតាមផលបូកវិញចង់រោផលបូកថាតើបើយើងថា B ឬ R នេះបើយើងសេអញ្ចឹងបានអត់យើងសេយកប្រោបាបពណ៌ខ្មៅបូកប្រោបាបពណ៌ក្រហមបានអត់យើងសាកមើលនេះយើងសាកមើលយើងឃើញថាប្រោបាបនេះប្រោបាបនេះប្រោបាបនេះនេះ5លើ10នេះប្រោបាបពណ៌ក្រហម2លើ10សរុបទៅយើងបាន7លើ10ដូចដែលអ្វីដែលយើងរកតាមនិយមន័យតាមនិយមន័យយើងឃើញ7លើ10ដល់យើងធ្វើផលបូកឃើញ7លើ10អញ្ចឹងធ្វើឲ្យយើងមានអីធ្វើឲ្យយើងដឹងថាជាទូទៅយ៉ាងម៉េចជាទូទៅថាបើប្រោបាបរបស់អីប្រោបាបរបស់អាបើយើងមានអាឬបេប្រជុំគ្នាប្រោបាប A ឬ B នាំឲ្យយើងបានប្រោបាបរបស់ A ប្រោបាប A បូក
បូកធ្វើឲ្យយើងមានរូបមន្តមួយគឺ a ប្រជុំ b ស្មើប្របាប់ a បូក b ណែយើងមានរូបមន្តណាយើងមានរូបមន្ត a ប្រជុំ b ស្មើនឹង a បូក b យើងអាចបូកបានអាចបូកបានក្នុងករណីដែរa đây b b ហ្នឹងវាជាផ្នែកវាក្នុងផ្នែកមួយវាជាផ្នែកមួយនៃអីនៃសំណុំបាទនេះថា a និង b ហ្នឹងជាផ្នែកនៃអីនៃអឺវានៅក្នុងចង្កោមតែមួយវាក្នុងសំណុំតែមួយទើបយើងអាចបូកបានទើបយើងអាចបូកបានដូចយ៉េដូចយ៉េខ្មៅក្រហមសវានៅក្នុងសំណុំតែមួយយើងអាចបូកបានប្របាប្រភេទយើងអាចបូកវាបានយើងអាចបូកគ្នាបានដោយករណីនេះបើគេថាក្នុងការចាប់បានឃ្លីក្នុងការចាប់ឃ្លីមួយនេះបើខ្ញុំយកខ្ញុំប្រកាន់យកពណ៌ខ្មៅខ្ញុំមានសង្ឃឹមតែ5ឬ10បើខ្ញុំយកពណ៌សខ្ញុំសង្ឃឹមតែ3ឬ10បើខ្ញុំយកពណ៌ក្រហមសង្ឃឹម2ឬ10តែបើខ្ញុំយកខ្មៅឬសឬក្រហមយកទាំង3ពណ៌ហ្មងខ្ញុំសង្ឃឹម 100% គឺថាចាប់ទៅណាក៏ជៀសមិនផុតដែរបើមិនបានបើមិនខ្មៅគឺចេញសបើមិនសក្រហមអញ្ចឹងបើខ្ញុំបោប្របាបនឹង3នឹងចូលគ្នាខ្ញុំឃើញថា10ឬ10គឺស្មើនឹង 100% អញ្ចឹងអត់ចេះខុសទៅណាក៏គេចមិនរួចដែរអញ្ចឹងយើងអាចបោប្របាបបានលុត្រាតែb w r វានៅក្នុងសំណុំតែមួយអញ្ចឹងគ្រូបញ្ជាក់ម្ដងទៀតប្របាប a ឬ b យើងអាចបូកបានលុត្រាតែ a ឬ b នៅក្នុងសំណុំតែមួយអញ្ចឹងមានករណីខ្លះប្របាបនេះมันស្មើគ្នាมันអាចបូកគ្នាបានទេគ្រូឲ្យឧទាហរណ៍ដូចជាបូកបានដូចតទៅគ្រូយកឧទាហរណ៍មួយគ្រូឧទាហរណ៍មួយដូចក្នុងការសុទ្ធពេណាល់ទីគេទាត់ណាទាត់ហ្គោលនេះហ្គោលទាត់គេពិន័យបាល់ពិន័យគឺកីឡាករអានេះកីឡាករអានោះសង្ឃឹមថាគេនឹងសុទ្ធចូល 70% សុទ្ធចូល 70% រីឯ B នេះគេថាមិនសូវសង្ឃឹមហ្មងនេះអាចសុទ្ធបាន 60% សុទ្ធចូលអញ្ចឹងកីឡាករអាក្តីកីឡាករ B សិតមានសមត្ថភាពខុសគ្នាអានឹងគេមានសមត្ថភាពខ្ពស់ជាងដោយសារគេសង្ឃឹមរហូតដល់ 70% ក្នុងការបញ្ជូនបាល់នេះចូលទៅហ្គោលប៉ុន្តែយើងចង់ថាអីចឹងថាយើងថាយើងភ្នាល់ថាបើ A មិនចូលគឺ B ចូលយើងភ្នាល់ថា A ចូលក៏បាន B ចូលក៏បានក្នុងនឹង2នាក់ហ្នឹងឲ្យអ្នកណាមួយចូលក៏យើងឈ្នះដែរយើងចង់ភ្នាល់ចឹង A ឬ B មានន័យថា A ចូលក៏បាន B ចូលក៏បានក្នុង2នាក់ហ្នឹងក្នុងចំណោម2នាក់មួយណាចូលក៏បានដែរមិនចាំបាច់2នាក់ចូលទាំង2ទេបើយើងភ្នាល់បើយើងភ្នាល់អញ្ចឹងបើយើងភ្នាល់អញ្ចឹងយើងថាយើងសង្ឃឹមច្រើនអត់យើងសង្ឃឹមច្រើនអត់បើសិនជាអ្នកដែលធ្លាប់រៀនឃើញអាមេរៀនមិញហ្នឹងយើងឃើញថាកាលណា A ឬ B យើងមិនដឹងយើងទៅយកអីយើងទៅថាអូបើ A ឬ B អញ្ចឹងខ្ញុំយកប្របាប A បូកប្របាប B គឺយកអីយក70%យក 70% បូកនឹង 60%
បូកនឹង 60% យើងឡើងប្រហែលហើយឡើង130%ហើយបើយើងបូកចូលគ្នាអញ្ចឹងបើយើងបូកចូលគ្នាគឺ130%បានន័យថាវាលើសពីជាប់គឺលើសពីចូលអញ្ចឹងបើយើងយកវិធីបូកអញ្ចឹងយើងថាអូអានេះ130%អញ្ចឹងអត់ជារួចទេបើយើងភ្នាល់ថាយក A ក៏បាន D ក៏បានអញ្ចឹងយើងសម្រេចហើយច្បាស់ជាឈ្នះគេតាមការពិតអត់ទេយើងបូកខុសហើយតាមរូបមន្តនេះគឺយើងខុសហើយហេតុអ្វីថាវាមិនឈ្នះដោយសារយើងគិតមើលចាតាមជាក់ស្ដែងបើយើងថាអូ A ក៏បាន B ក៏បានពីរនេះហើយឲ្យមួយណាចូលយើងប្រកាសឈ្នះ 100% ជាការខុសហេតុអ្វីជួនកាល A នេះឥឡូវយើងមើលទាត់ A ជួនកាល A ទាត់ខុយអមរទាត់ A ទាត់អត់ចូលអានេះយើងអស់មួយបាត់ឱកាសមួយដល់ B ចុះបើ B ទាត់មិនចូលទៀតខុយទាំងពីរទៅវាអាចទេវាអាចខុសទាំងពីរអត់ទាត់អត់ចូលទាំងពីរអញ្ចឹងយើងមិនចាញ់គេប៉ុន្តែតាមទូលេខនេះអត់ទេទូលេខនេះ 130% បានន័យថា 100% វាលើសពី 100% អញ្ចឹងបានន័យថាសង្ឃឹម 100% តែការពិតអាចទេ A អាចសុទ្ធអត់ចូលអាចសុទ្ធមិនចូលចុះឲ្យដល់ B ចូលក៏បានតែ B វាអាចមិនចូលទេអត់ចូលទាំងពីរគឺយើងបារាជ័យយើងច្បាស់ជាចាញ់អញ្ចឹងគេថាប្រូបាបនេះ A ឬ B នឹងបូកមិនបានហេតុអ្វីមិនបូកបានយើងមើលនេះគេថាការនៃប្រូបាបបូកមិនបានមិនក៏បូកបានគឺមកពី A នេះឬ B នឹងវាអត់នៅក្នុងសំណុំតែមួយទេអត់វាមិនមែនជាផ្នែកវាទាំងអស់ហ្នឹង A ឬ B វាមិនមែនជាផ្នែកទេវាមិនមែនជាផ្នែកវាមិនមែនជាផ្នែកនៃសំណុំមួយទេអញ្ចឹងហើយបើនិយាយថាយក PA បូក PB នេះយើងឃើញថាចេះបើយើងបូកទៅគឺ 130% អញ្ចឹងយើងតាមបើយើងបូករបៀបនេះយើងថាប្រហែលជាតាមទូលេខនេះគឺប្រហែលជាប្រកាសព្រោះវាលើសដល់ 100% តាមការពិតបូកមិនបានទេបូកមិនបានយ៉ាងម៉េចយើងមើលមិនក៏ A នឹង B អត់នៅក្នុងសំណុំតែមួយយើងមើលចេះបើសិនជា A សង្ឃឹម 70% តើនរណាជាផ្នែកណែទាត់អត់ចូលបើថាប្រូបាបទាត់អត់ចូលបើ A វាទាត់ចូល 70% បើ A ទាត់ចូល 70% នេះ PA អានេះមិនគេថាមិនទាត់មិនចូលនេះទាត់មិនចូលនេះគេដាក់គេដាក់អក្សរនេះគេថាទាត់មិនចូលសំគាល់ថាអីសំគាល់ថាទាត់មិនចូលនេះគឺ 30% អញ្ចឹង A នេះមិនចូលនេះវាជាផ្នែកតែមួយយើងអាចបូកបានយើងអាចបូកបានយើងអាចបូកបានព្រោះវានៅក្នុងសំណុំតែមួយអាចបូកបានមិនក៏នេះបូកបានមិនក៏បូកបានជាងមើលចំពោះនេះវិញ PB សង្ឃឹម 60% ចុះអត់ទាត់មិនចូលទាត់មិនចូល 40% អានេះអាចបូកបានអាចបូកបានព្រោះនៅក្នុងអីវាក្នុងសំណុំតែវានៅក្នុងសំណុំតែមួយវាក្នុងសំណុំតែមួយអានេះក្នុងនេះសំណុំតែមួយអញ្ចឹងយើងអាចបូកបានអានេះអាចបូកបានដោយឡែកអានេះបូកអត់បានទេបូកអត់បានព្រោះវានៅសំណុំឯងសំណុំពីរខុសគ្នាអញ្ចឹងយើងបូកអត់បានទេអានេះបូកអត់បានទេបាទនេះអានេះប្រូបាបនេះនិងប្រូបាបពីរនេះបូកអត់បានទេយើងបូកអត់បានទេព្រោះវាក្នុងសំណុំខុសគ្នាអញ្ចឹងហើយបានគេថា PA ប្រជុំ B អត់ស្មើហ្នឹងទេអត់ស្មើទេបូកមិនបានដោយសារថា A និង B វាអត់នៅក្នុងសំណុំតែមួយបើវាបូកមិនបានតើវាស្មើប្រហែលទៅយើងថាចុះអាប្រូបាបខ្ញុំចាប់ភ្នាល់ A ចូលក៏បាន B ចូលក៏បានតើវាស្មើប្រហែលទៅបើវាមិនមែនស្មើ130តើវាស្មើប្រហែលទៅនេះបញ្ហាដែលចង់សួរអញ្ចឹង
តាមការពិតវាអត់មានស្មើនឹង130ទេគឺវាត្រូវតែយ៉ាងហោចណាយើងនឹងទៅ A ប្រជុំ B នេះគឺវាត្រូវតែធំជាង70វាត្រូវតែធំជាង 70% ពួកវាបើ A អមរ A ចូលបើយើងយក A គឺសង្ឃឹម70តែវាប្រជុំ B គឺបានន័យថាវាមិនមែន70វាអាចលើស70ប៉ុន្តែវាអត់វាត្រូវទូជាង 100% វាត្រូវទូជាង 100% មានន័យថា A ប្រជុំ B វានៅចន្លោះពី70ទៅ 100% វាអាច8អាច75អាច8 85គេមកដឹងទេអត់ដឹងប្រហែលទេយើងអាចរោប្រោបបាបនេះបានយើងអាចរោប្រោបបាបនេះបានគឺគ្រូនឹងបញ្ជាក់ប្រោបបាបកាលណា A និង B អត់នៅក្នុងចកោមតែមួយយើងអាចរោវាបានគឺយើងនឹងបកស្រាយនៅមេរៀនក្រោយប៉ុន្តែទីនេះយើងគ្រាន់តែដឹងថាបោកមិនបានគ្រាន់តែដឹងថាប្រោបបាបវានៅចន្លោះពី70ទៅ100វាអាច75 80 85អីបើចង់ដឹងបើចង់ដឹងថាអាប្របាបនេះមែនតេនបើយើងភ្នាល់តាអាប្រជុំបេស្មើប្រមាណយើងនឹងសិក្សាស៊ីជម្រៅនៅវគ្គក្រោយ